ថ្ងៃនេះមកដល់ឯងគូបាទគ្រូសុខសប្បាយគ្រូសុខសប្បាយទេមនុស្សឯងក្នុងឆ្នាំជួបគ្រូឆ្នាំថ្មីអ្នកគ្រូមានសុខភាពល្អជីវិតក្រុមជំនុំហើយបានកើតមួយទៀត ត្រង់តែគ្រូមានបងរី